នាងហ្វាន់ឲ្យឡាននេះទៅប្អូនទៅអត់ទេម៉ាក់ពេលនាំតែខ្ជះខ្ជាយចាំឲ្យមុនស៊ិនទៅរៀនសិនចាំខ្ញុំទិញឲ្យឆ្កួតទេអីមានលុយហេតុអីក៏ចាំមិនរៀនមានលុយតែល្ងងមិនយូរទេវាត្រូវតែអស់ខ្ញុំនឹងយកចំណែកបងយកទៅឲ្យវានោះដល់ទៅមួយលានឯណោះនាងហ្វាន់ឲ្យឡាននេះទៅប្អូនឬក៏មិនឲ្យមិនណេះម៉ាក់ណែនេះណែម៉ាក់អើយប្រាប់ហើយឲ្យស្ដាប់តាមម៉ាក់ម៉ាក់កំពុងតែមិនស្រឡាញ់ល្ងងសមមកហើយនេះណែនេះថ្លៃឡានដែលយើងចាំបាច់ឲ្យឯងហើយចំពោះពាក្យដែលឯងថាម៉ាក់មិនស្រឡាញ់យើងម៉ាក់នាងហ្វាន់ទៅទេក៏ភ្លៀងខ្ញុំនាងហ្វាន់ឯងហ៊ានតែក៏ភ្លៀងកូនរបស់យើងហ៎ណែ អ៊ំណាអ៊ំណា ម៉ាក់ម៉ាក់ម៉ាក់ ចុះថងហ្វាន់មិនមែនជាកូនរបស់អ៊ំទេហ៎ អើគឺអើគឺខ្ញុំភ្លេចខ្លួនគឺវាចូលចិត្តធ្វើឲ្យខ្ញុំនឹងខឹងខ្លាំងណាស់ នៅក្នុងផ្ទះនេះមិនឲ្យប្រើវិធីធ្វើបាបកូននោះទេអ៊ំណាសូមឲ្យតាផ្លាស់ប្ដូរការចិញ្ចឹមថងហ្វាន់សាជាថ្មីខ្ញុំមិនចង់មានប្អូនជាមនុស្សរងនៅអំពើហិង្សារបស់គេទេ មែនហើយធ្វើឲ្យវាខឹងតើបានលុយអាណាយកទៅឲ្យអាឯងឲ្យនឹងខ្លួនយើងឆាប់ភ្លាមអើអត់បានចាប់ខ្ញុំអត់បានអូយលោកតាបានឆៃបើកបកឡានបងហ្វាន សាសងគ្នាដល់ខាងមុខផ្ទះមកបើកឡានអាឡោះអាល័យចោះហ្វ្រាំងតន់ហន់បែបនេះហ៎ កែបងហ្វាន់ខ្លាចបុកពួកខ្ញុំទេបងតាបានឆៃអូហូបងហ្វាន់ឡានស្អាតណាស់ឲ្យខ្ញុំសុំណាហើយដូចជាងាយខ្លាំងណាស់សុំដូចសុំនំញ៉ាំអញ្ចឹងនេះអឺនេះត្រូវហៅប៉ូលីសមកដោះស្រាយរឿងបុកគ្នាទេនឹង បានហើយបានហើយចាំគួរឲ្យខំណាគួរឲ្យធុញគ្មានសារៈប្រយោជន៍ទេ ដូចគ្នាស្អប់មកខ្ពើមរអើមគ្មានសារៈប្រយោជន៍មកគិតថាខ្លួនឯងមានសារៈប្រយោជន៍ទៀតទេ ណែបើកឡាននាងទៅមុខសិនទៅ ប្រាប់ឲ្យអ៊ំឆាមកបើកទៅខ្ញុំខ្លាចច្រឡំដាក់លេខថយក្រោយទៅបុកឡានលោកទៀតណែ អូអូយនេះឈួតមែន បងហ្វាន់មាននិស្ស័យធ្វើឲ្យគេមួម៉ៅបែបហ្នឹងឯងទើបម៉ាក់ខ្ញុំអត់ស្រឡាញ់គាត់ អ៊ំវណ្ណាមិនស្រឡាញ់ថងហ្វាន់តិចទេហ៎ នៅក្នុងចិត្តរបស់ម៉ាក់ខ្ញុំអត់ដឹងទេប៉ុន្តែអាកប្បកិរិយាខាងក្រៅដែលម៉ាក់បានបញ្ចេញខ្ញុំគិតថាម៉ាក់អត់មានស្រឡាញ់បងហ្វាន់ទេ មានដឹងទេដោយសារហេតុអ្វី ចាដឹងម៉ាក់ក៏ប្រាប់ថាដោយសារតែគាត់ឈឺចិត្តហើយស្អប់អំនងដេតដែលបណ្ដោយឲ្យម៉ាក់ខ្ញុំទៅពិបាកវេទនា អឺចុះបងស្រីរបស់មុនស៊ីនេះធ្លាប់និយាយប្រាប់ឬក៏នាំសង្សារឲ្យមកនៅក្នុងផ្ទះនេះទេ នៅទេតែកុំអីណាកុំឲ្យវាចូលមកជាដាច់ខាតគឺវាអាក្រក់ខ្លាំងណាស់វាប្រកាសជាធ្វើឲ្យផ្ទះនេះឆេះដូចភ្លើងបងតាបានឆាយកុំព្រមណា ខ្ញុំមិនព្រមប៉ុន្តែបងស្រីនាងយល់ព្រមខ្ញុំធ្វើអ្វីគេកើតទៅ មែនហើយអឺបងតាបានឆាយហ៎បើខ្ញុំចង់បានឡានមួយគ្រឿងបើកបងតាបានឆាយយកយ៉ាងម៉េចដែរ បងស្រីរបស់នាងមានសម្បំណាស់ទៅសុំគេទៅខ្ញុំឃើញនាងឲ្យគេរាប់លានណាមួស៊ីនជាប្អូនហេតុអីក៏ឲ្យមិនបានទៅ អរគុណច្រើនណាស់បងតាបាន អូ ឆាយ អូបានបានបាន អាឯងសុំលុយមួយលានទៀតបើឯងមិនឲ្យវាទេវានឹងចូលមកទីនេះម៉ាក់ខ្ញុំចង់តែខ្ចោលកទេលុយមិនមែនបានមកដោយការជប់ទេណាម៉ាក់បើនៅតែចាយបែបនេះមិនយល់ទេនឹងត្រូវអស់ខ្ញុំមិនឲ្យទេហឹមនាងហ្វាន់នាងហ្វាន់នេះឯងមិនឲ្យមកធ្វើខ្លាំងដាក់យើងបានទេណាលុយនេះបើមិនមែនដោយសារយើងឯងក៏គ្មានថ្ងៃបានវាដែរវាជាសំណាងជាលៀបរបស់ឯងបើអញ្ចឹងយើងត្រូវរៀបចំកុំឲ្យលៀបវាបាត់បង់ទៅណាម៉ាក់យើងត្រូវឲ្យវានៅជាមួយយើង វាលូតលាស់ហើយតើតានេះខ្ញុំនឹងចាត់ចែងរឿងលុយជាមួយម៉ាក់និងមុនស៊ីនប្រាក់ខែរបស់ម៉ាក់ខ្ញុំនឹងផ្ដល់ឲ្យមួយខែ50000បានចំណែកមុនស៊ីនឲ្យមួយខែ10000បានហើយនេះឯងឈួតទេអីនាងហ្វាន50000វាជាកំតិចលុយរបស់ឯងណាកំតិចលុយរបស់ម៉ាក់របស់មុនស៊ីនហើយនឹងអាឯងទៅវិញទេណាចំពោះខ្ញុំវិញខ្ញុំចាយមួយថ្ងៃម្ដង100ផងងុយឯងនេះសំដីគ្រាន់បើណាបានហើយម៉ាក់បានហើយខ្ញុំមិនបានធ្វើអីទេខ្ញុំមិនបានធ្វើខុសទេណាម៉ាក់ខ្ញុំជឿអូយស្លាប់ទៅស្លាប់ទៅបានហើយម៉ាក់ម៉ាក់អឺម៉ាក់ឈប់បាយបងហ្វាន់ទៀតទៅកុំអីណាម៉ាក់កុំបាយបងហ្វាន់អីឯងចេញទៅវិញសិនទៅយើងកំពុងនិយាយធរៈជាមួយនាងហ្វាន់ ខ្ញុំក៏មានរឿងចង់និយាយជាមួយបងហ្វាន់ដែរខ្ញុំចង់បានឡានថ្មីដែលបងហ្វាន់ទិញមកថាយ៉ាងម៉េចហ្នឹងឡានស្អីអានាងហ្វាន់អូហូឡានរបស់យុវវ័យម៉ាក់ឡានបែបនេះបើបើកទៅទីណាប្រកាសជាមានគេមើលស័ក្តិសមចំពោះខ្ញុំខ្លាំងណាស់ម៉ាក់ហឹមនាងហ្វាន់ឲ្យឡាននេះទៅប្អូនទៅអត់ទេម៉ាក់វានាំតែខ្ជះខ្ជាយចាំឲ្យមុនសៀនទៅរៀនសិនចាំខ្ញុំទិញឲ្យឆ្កល់ទេអីមានលុយហើយនេះក៏ចាំមិនរៀនមានលុយតែល្ងងមិនយូរទេវាត្រូវតែអស់ខ្ញុំនឹងយកចំណែកបងយកទៅឲ្យវានោះដល់ទៅមួយលានឯណោះនាងហ្វាន់ឲ្យឡាននេះទៅប្អូនឬក៏មិនឲ្យមិនណេះម៉ាក់ណែនេះណែម៉ាក់អើយប្រាប់ហើយឲ្យស្ដាប់តាមម៉ាក់ម៉ាក់កំពុងតែមិនស្រឡាញ់ល្ងងសោមកហើយនេះណែនេះថ្លៃឡានដែលយើងចាំឲ្យឲ្យឯងហើយចំពោះពាក្យដែលឯងថាម៉ាក់មិនស្រឡាញ់យើងម៉ាក់នាងហ្វាន់ទៅផ្ទះក៏ភ្លៀងខ្ញុំនាងហ្វាន់ឯងហ៊ានផ្ទះក៏ភ្លៀងកូនរបស់យើងហ៎ណែ អ៊ំវណ្ណាអ៊ំវណ្ណា ម៉ាក់ម៉ាក់ម៉ាក់ ចុះថងហ្វាន់មិនមែនជាកូនរបស់អ៊ំទេហ៎ អគឺអគឺខ្ញុំភ្លេចខ្លួនគឺវាចូលចិត្តធ្វើឲ្យខ្ញុំនឹងខឹងខ្លាំងណាស់ នៅក្នុងផ្ទះនេះមិនឲ្យប្រើវិធីធ្វើបាបកូននោះទេអ៊ំវណ្ណាសូមឲ្យតាផ្លាស់ប្ដូរការចិញ្ចឹមថងហ្វាន់សាជាថ្មីខ្ញុំមិនចង់មានប្អូនជាមនុស្សរងនៅអំពើហិង្សារបស់គេទេ មែនហើយធ្វើឲ្យវាខឹងតើបានលុយអាណាយកទៅឲ្យអាឯងហើយនឹងខ្លួនយើង អោះសូមគោរពអ្នកនាងថងហ្វាន់ទិញឡានថ្មីទៅក៏បានដែរថងហ្វាន់ ខ្ញុំមិនស្លាប់ទេបើគ្មានឡានបើកអរគុណដែលបានណែនាំ ការពិតទៅណាខ្ញុំទិញឡានថ្មីឲ្យអ្នកនាងក៏បានដែរគ្រាន់តែអឺអ្នកនាងហ្វាន់អែអែដល់ឡាន អឺខ្ញុំប្រកល់ឲ្យបងស្រីហើយ អឺហឺថាម៉េចនេះ ការដែលខ្ញុំមកឈរចាំគឺចង់ប្រាប់លោកតែប៉ុណ្្នឹងឯងអរគុណច្រើនខ្ញុំចូលទៅក្នុងសិនហើយ មនុស្សល្ងងភ្នែកខ្វាក់ងងឹត អូយមានឡានតែអត់ចេះបើកដោយសារស្វាមានផ្លែធូរ៉េនអាលោកឈិនមករបស់ឯងអាក្រក់ដែរបងហ្វាន់មិនខុសទេនេះម៉ាក់ឲ្យធ្វើយ៉ាងម៉េចទៅខ្ញុំចង់ចេះបើកឡានណាម៉ាក់អឺបើចង់ចេះបើកឡានទៅរៀនបើកនៅឯខាងក្រៅផ្ទះទៅអឺនាងហ្វាន់ចង់មកសុំលុយមួយលាននេះម៉ាក់អឺខ្ញុំមិនឲ្យទៀតទេម៉ាក់អូយឯងនេះឆាប់ទៅយកមកឲ្យយើងឥឡូវនេះភ្លាមណាយើងត្រូវការឥឡូវនេះឲ្យលឿនឡើងខ្ញុំអត់មានទេម៉ាក់បងមុនសេនចេញទៅខាងក្រៅផ្ទះហើយថាយ៉ាងម៉េចហ្នឹងបងមុនសេនចេញទៅរៀនបើកឡានហើយអូយមិនបានទេមុនសេនមុនសេនមិនបានទេកុំតាន់អើទៅកូនមុនសេនមុនសេនកុំតាន់អើទៅមុនសេនហ៎អាឯងអាឯងមុនសេនអាឯងឯងយកកូនយើងទៅណាអាឯងហ៎ហ៎ ហ្វាន់ហ្វាន់ហ្វាន់ម៉ាក់ម៉ាក់កាត់អីហ្នឹងម៉ាក់អាឯងអាឯងទៅចាប់បុនសេនទៅហើយថាយ៉ាងម៉េចហ្នឹងតាមឯងត្រូវជួយប្អូនណាឯងត្រូវតែជួយប្អូនយកលុយឲ្យវាតាមដែលវាសុំម៉ាក់សុំសាពះកូនម៉ាក់កុំម៉ាក់កុំធ្វើចំពោះខ្ញុំបែបនេះណាងើបឡើងម៉ាក់ នេះឯងជួយប្អូនមែនទេហ្វាន់ចាម៉ាក់ជើងទៅធនាគារជាមួយគ្នាទៅម៉ាក់ទូរស័ព្ទប្រាប់ឲ្យវាជូនមុនសេនទៅផ្ទះចាស់កន្លែងដែលយើងធ្លាប់នៅកាលពីនៅតូចណាម៉ាក់ណាហ្វាន់ម៉ាក់អរគុណឯងច្រើនណាស់ហ្វាន់អរគុណឯងច្រើនម៉ាក់បើខ្ញុំត្រូវគេចាប់បាត់នេះតើម៉ាក់យំភ័យបែបនេះទេអឺបានហើយណាហ្វាន់កុំតាន់សួរម៉ាក់ក្នុងពេលនេះអីម៉ាក់កំពុងតែបារម្ភចំពោះមុនស៊ីនណាម៉ាក់ទូរស័ព្ទប្រាប់អាឯកសិនពេលណាទៅដល់សាលារៀនបើកបរទៅអ្នកបើកតាក់ស៊ី ប្រហែលជាទៅដល់សន្តាគារមុនទៀតដឹងណានាង អញអញអាឯក នេះចាំមិនបានទេចំណាំដៃគូចោតបានទេហ៎ ឈប់ឡាំភ្លាមណាឈប់ឡាំភ្លាម ណែកុំមករំខានសៀមទៅវានឹងមិនសូវឈឺខ្លួនណា អើយឆាប់ឈប់ឡាំភ្លាមទៅ ណែណែណែ ឈប់ភ្លាម អញចាប់លោកក្នុងឡានហើយអរយោ ណែ នេះយកយកចង់ចង់ត្រូវលើចង់ត្រូវលើហ៎អាឡូអបានបានចាំទៅជួបគ្នានៅអាផ្ទះចាស់អើចនពុតជាឆ្លាតខាងណាស់ដីនៅទីនេះល្អបំផុតក្នុងការធ្វើហាងទំនិញណា យើងនឹងខ្លាចជាអ្នកមានមែនទេតើបានឆាញ់ អើ នាំគ្នាមកធ្វើស្អីហ្នឹងចង់ធ្វើស្អីជារឿងរបស់ខ្ញុំមិនពាក់ព័ន្ធទេនេះជាដីរបស់ខ្ញុំ កុំអីណាអូនយងកុំទៅនិយាយជាមួយនឹងពួកគេខ្ញុំមិនចង់មានរឿងទេ មែនហើយអ្នកណាចង់មានរឿងជាមួយមនុស្សបែបនេះល្ងីល្ងើហើយមើលទៀតទៅ អឺមែនហើយវាចង់មកដេញពួកយើងហើយនេះពួកយើងនេះពួកយើងទាំងអស់គ្នាចេញមកនេះអាម្នាក់នេះវាចង់ដេញពួកយើងហើយវាចាត់ការវាទៅ ពួកយើងហ่าមកចាប់ការវា ណែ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 នោះនោះនេះវាវាចង់កាត់នំគ្នាដេញពួកយើងហើយ ណែមើលមុខវាច្បាស់ទៅ មើលមុខវាច្បាស់ទៅនេះអមទៅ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  តបងយើងទីម៉ាក់មានរឿងស្អីកើតឡើងហ្នឹងស្រេចតែគេទៅមិនមែនរឿងរបស់យើងទេតោះអើចេះតែណាម៉ាក់ម៉ាក់ទៅចាំម៉ាក់ឯងនឹងមុនសេននៅកន្លែងណាត់ជួបគ្នាសិនទៅខ្ញុំទៅមើលត្រង់នោះសិនមានរឿងអីកើតឡើងឯងកុំភ្លេចទៅតាមក្រោយណាណាចា ណែធ្វើជាចេះសិនទៅស្ដាប់ខ្ញុំនិយាយសិនទៅស្ដាប់ខ្ញុំនិយាយសិនទៅបានទេមិនស្ដាប់ទេជិះទូជិះទូអាជិះជិះទូជិះទូ ចេញទៅ ណែ សុំ ចេញ ទៅ ទៅនេះ នេះមានរឿងអីទៅអូអ្នកនាងហ្វាន់មកហើយគឺពីរអ្នកនេះចង់ដេញពួកយើងនោះហើយម្ចាស់ដីពិតប្រកបដែលមកដេញពួកឯងមិនមែនខ្ញុំនោះទេ នឹបយងមិនក៏និយាយបែបនេះ ហ៎វាគឺជាការពិតពួកឯងស្ដាប់ឲ្យច្បាស់ណាដីនៅទីនេះស្រីម្នាក់នេះនឹងយកទៅធ្វើជាហាងទំនិញហើយគេនឹងដេញពួកឯងចេញពីទីនេះនេះគឺជាការពិតពិតទេមិនពិតទេខ្ញុំមិនដែលគិតចង់យកដីនេះទៅធ្វើជាហាងទំនិញឬដេញអ្នកនៅទីនេះទេ អញ្ចឹងអចអចអចអូនេះកុហក កុហកតាមម្នាក់ និយាយកុហកនិយាយកុហកបាយទៅបាយទៅអូចេញមកខ្ញុំសុំម្ដាយ កូនកូនពួកយើងកុំប្រើអំពើហិង្សាយើងត្រូវនិយាយគ្នាដោយសន្តិវិធីឲ្យពួកគេចេញទៅវិញទៅ ថងហ្វាន់ ការពិតនេះគឺជាមេអ្នកលេងនៅទីនេះសោះបើមិនចង់ត្រូវគេវាយទេបិទមាត់ទៅណាហើយនាំគោដណ្ដឹងរបស់អ្នកនាងត្រឡប់ទៅវិញល្អជាង អូនយងតោះយើងឆាប់ត្រឡប់ទៅវិញទៅណែអូនយងស្ដាប់បងសិនទៅទៅឆាប់ អូយ ត្រឡប់ទៅវិញ នៅចង់ទៅ ទៅ ទៀតហ៎នៅចង់ទៅទៀតហ៎អូអរគុណហើយណាអ្នកគ្រូអរគុណហើយ ឆាប់ទៅទៅ អរគុណ ចេញយកយើងបានលេតទៅទៀតហើយចេញយកអើយអរគុណច្រើននាង កុំ ហ្វាន់ រំអីខ្ញុំទៅតែដឹងដូចគ្នាថាដីដែលខ្ញុំទៅតែបានទទួលជាដីនៅទីនេះខ្ញុំទៅវិញហើយខ្ញុំចង់មានធុរៈម៉ាម៉ា អេណែណែណែអេចង់ទៅណាអាណាលុយ5សែន នៅទីនេះដោះលែងមុនសេនទៅ អឺ ឲ្យម្នេះឲ្យម្នេះម៉ា អី លែងមុនសេនទៅ ឲ្យមកវិញ លែងមុនសេនសិន ឲ្យលុយមក អើយម៉ាមុនសេនមុនសេនយ៉ាងម៉េចទៅហើយកូនអាមនុស្សឈួត អើយ5សែន ណែឯងនេះសូមជាលើកចុងក្រោយទៅចុះណា បើយើងមកស្ដាប់នោះ យើងនឹងអត់ភាពអត់ធ្មត់ចំពោះឯង អរគុណច្រើនអរគុណណា เสียสละเพื่อคนที่รักแม้จะเสียศักดิ์ศรีก็ยอมทุ่มเทหัวจิตหัวใจน้ำตาที่ไหลคือสิ่งตอบแทน អូនយងមិនគួរតែនិយាយស្ដីមើលងាយពួកគេសោះវាធ្វើឲ្យរឿងខ្លាចជារឿងធំណា ឲ្យនាងថងវ៉ាន់ជាអ្នកទទួលទៅគ្មានអ្វីពិបាកទេនេះបងមិនពេញចិត្តទេហ៎បើវាសំណាងអាក្រក់ហើយត្រូវពួកនោះសម្លាប់ ខ្ញុំមិនបានពេញចិត្តថងហ្វាន់ទេហើយខ្ញុំក៏មិនបានស្អប់គេដែរ នេះបងចាប់ផ្ដើមពេញចិត្តស្រីម្នាក់នោះហើយមែនទេ ទោះយ៉ាងណាក៏ដោយគេជាបងស្រីរបស់ខ្ញុំណាខ្ញុំត្រូវការពីគេមិនមែនចាំតែធ្វើបាបគេទេ តវ៉ាន់ឆាយមានការផ្លាស់ប្ដូរប្រាប់ឲ្យបញ្ញាបរៀបការក៏មិនព្រមប៉ះពាល់ប្អូនស្រីតែបន្តិចលោកក៏ការពារគេ ព្រោះមិញនេះនៅឯសំណងអនាធិបតេយ្យនោះអូនយងធ្វើហួសហេតុអ្នកដែលការពារនោះគឺបានគេការពារយើងទៅពីរណា នេះបងគិតថាវាល្អប្រសើរហើយមែនទេបងឃើញវាល្អជាងខ្ញុំហើយមែនទេ ប្រទេសប្រមែនទែនហើយនេះលោកយងហើយខ្ញុំគិតថាយើងឈប់និយាយរឿងនេះទៅល្អជាងនិយាយនាំតែរឿងទេ យើងមានរឿងនឹងគ្នាព្រោះតែប្អូនស្រីជើងល្អរបស់បងត្រឡប់ទៅវិញតវ៉ាន់ឆាយខ្ញុំមិនចង់ឃើញមុខបងទៀតទេនេះចេញទៅ ហើយ ទៅបាត់ទៅ អើយនេះសំណាក់អាក្រក់ទៀតហើយ ឯងក៏សំណាងអាក្រក់ដូចគ្នាដែរឯងដើរតាមផ្លូវរបស់ឯងទៅឯង ហើយខ្ញុំនឹងទៅតាមផ្លូវរបស់ខ្ញុំមិនពាក់ព័ន្ធជាមួយនឹងនាងទៀតទេណា អរគុណហេហេឯងបានច្រើនគួរសមហើយ ហ៎មែនហើយខ្ញុំបានច្រើនគួរសមមែនហើយសំណាងល្អណាស់ សំណាងល្អដូចគ្នាណាលាសិនហើយ សំណាងល្អណាស់វណ្ណា ម៉ាក់ម៉ាក់ប្រកាសក្នុងចិត្តហើយឯងថាឯងវានិយាយកាប់បិទនោះគឺវានិយាយដោយខ្លួនឯងដោយម៉ាក់មិនបានទៅបង្ខំវាទេប្រហែលជាវាចេះគិតហើយណាហ្វាន់ បើចឹងខ្ញុំសប្បាយចិត្តហើយណាម៉ាក់នាងថងហ្វាន់ហ៊ានមករារាំងចំពោះមុខចំនួនរបស់ខ្ញុំ ហើយស្លាប់ហើយបែបនេះប្រកាសជាវីវហើយនៅនាងណប់យូ មើលទៅរឿងដែលឲ្យឯងទៅរំខានវាគឺមិនបានផលទេ អូយរាល់ថ្ងៃនេះខ្ញុំនៅតែតាមរំខានវាអញ្ចឹងណា គឺមនុស្សនៅក្នុងផ្ទះហ្នឹងចាប់ផ្ដើមកាន់ជើងវាហើយ អើយមិនគួរជឿតរសោះទេនេះ ខ្ញុំត្រូវការឲ្យឯងចាត់ការវាយ៉ាងដាច់ខាត ហេចាត់ការយ៉ាងណាខាតចាត់ការយ៉ាងម៉េចទៅ ចាប់ខ្លួនរបស់វាធ្វើអីក៏បានតាមដែលឯងចង់ធ្វើ អូយរឿងធំបែបនេះថ្លៃណាស់នៅនាងណប់យង ប្រហែល គឺ3សែន ហើយមនុស្សឈួត នាងនឹងឲ្យឈួតបើមិនហ៊ានថ្លៃក៏មិនឲ្យខ្ញុំទៅវិញដែរ ឈប់សិន យ៉ាងម៉េច យល់ព្រម ថងហ្វាន់រឿងម្សិលមិញរឿងម្សិលមិញនេះខ្ញុំអរគុណណា មិនចាំឲ្យអរគុណទេខ្ញុំមិនបានធ្វើដើម្បីបងតាបានឆែកទេខ្ញុំធ្វើដើម្បីមនុស្សទាំងអស់នោះធ្វើដើម្បីពួកគេរស់បន្តទៀតយើងគឺជាបក្សពួកផ្សេងគ្នាបងតាបានឆែកត្រូវការធ្វើជាហាងទំនិញខ្ញុំនឹងរារាំងបងតាបានឆែកគ្រប់ពិធីឡើងតាបានឆាយគឺខ្ញុំមិនយល់ពីរឿងដាក់លេខទៅមុខថយក្រោយ ខ្ញុំមិនមែនគ្រូបង្រៀនបើកឡានទេ